ៅរាត្រីថ្ងៃទី2ខែសីហាឆ្នាំ2024កន្លងទៅថ្មីៗនេះលោកវីរៈវារនីប្រធានក្រុមដំណើរខ្មែរបានដឹកនាំសហការីទៅជួបសួរសុខទុក្ខនិងសំណេះសំណាលជាមួយកូនប្រុសបង្កើត2នាក់របស់ផលិតករភាពយន្តផឹកសំផេននៅក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងលោកផឹកសុភាភក្តីនិងលោកផឹកវិជវីជាកូនប្រុសបង្កើតលោកផឹកសំផេនព្រមទាំងក្រុមគ្រួសារបានទទួលស្វាគមន៍យ៉ាងរាក់ទាក់នៅជំនួបដ៏ពិសេសមួយនេះយូរខែយូរឆ្នាំមកហើយអូនបានសន្យាទ្រូងខ្លោចផ្សារឃើញនារីអូនធ្វើកូនតាថ្លែងក្នុងបរិយាកាសរីករាយកូនប្រុសបង្កើតទាំងពីរនាក់របស់លោកផឹកសំផេនបានរំលឹកអនុស្សាវរីយ៍ជាច្រើនដែលរូបលោកទាំងពីរធ្លាប់បានទៅមើលឪពុករបស់លោកដឹកនាំខ្សែភាពយន្តកាលពីទសវត្សរ៍ឆ្នាំ60និង70មានដូចជារឿងដេជោដំដិននិងខ្សែភាពយន្តជាច្រើនទៀតក្នុងឱកាសនោះលោកវីរៈវារនីក៏បានថ្លែងពីការរកឃើញស្នាដៃផលិតភាពយន្តរបស់ផលិតករផឹកសំផេនមានចំនួនជាង40រឿងដែលសុទ្ធសឹងតែទទួលបានប្រជាប្រិយភាពល្បីល្បាញដូចជារឿងត្រពាំងពាយរឿងច្រឡំសង្សារស្រវ៉ាខុសគូរឿងរសៀលកងភ្នំរឿងចំប៉ាបាត់ដំបងរឿងអណ្ដើកស៊ីត្រកួនរឿងកំពេញរិចផ្អែមរឿងវាសនាបុប្ផាក្រុងកែបរឿងដេជោដំដិនរឿងក្រឡាហោមគង់រឿងលោហិតវាសនារឿងប្រហាដួងចិត្តនិងរឿងផ្កាអង្គាបោះជាដើមឃើញគូសង្សារចិត្តសាវាចាចិញ្ចាពីត្រនំចាំលោកផឹកសំផេនជាផលិតករភាពយន្តដ៏ឆ្នើមមួយរូបដែលបានកសាងស្នាដៃលើវិស័យភាពយន្តជាអ្នកដឹកនាំរឿងអ្នកនិពន្ធរឿងនិពន្ធសេណារីយ៉ូនិងជាអ្នកកាត់តផងដែរយោងតាមការរកឃើញឯកសារកិច្ចសម្ភាសន៍របស់លោកស្រីទិត្យវិចារដានីក្នុងឆ្នាំ1974ជាភាសាបារាំងលោកស្រីទិត្យវិចារដានីបានប្រាប់អ្នកសារព័ត៌មានថាផលិតករផឹកសំផេននេះឯងដែលបាននាំរូបលោកស្រីមកប្រឡូកក្នុងវិស័យសិល្បៈភាពយន្តនៅក្នុងឆ្នាំ1964ក្នុងរឿងលោហិតវាសនាអរុនរះហើយឆ្លើយប្រាំសងខាទ្វីបណាលោកផឹកសំផេនកើតនៅឆ្នាំ1932នាសង្កាត់លេខ2រាជធានីភ្នំពេញជាបុត្រារបស់លោកផឹកសំផុននិងលោកស្រីញឹកហ៊ួនលោកផឹកសំផុនដែលជាឪពុករបស់លោកផឹកសំផេនជាអតីតចៅហ្វាយស្រុកសំបូរហើយក្រោយមកបានទទួលតួនាទីជាចៅហ្វាយខេត្តស្ទឹងត្រែងនាសម័យអាណានិគមនិយមបារាំងនិងសម័យសង្គមរាស្ត្រនិយមលោកផឹកសំផេនមានបញ្ញាណាស់លើការសិក្សារៀនសូត្រចំណេះដឹងទូទៅពិសេសផ្នែកអក្សរសាស្ត្រនិងការតាក់តែងនិពន្ធតាំងពីលោករៀនថ្នាក់បឋមសិក្សាមកម្លេះរហូតលោកអាចបញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យបានដោយជោគជ័យហើយបន្តការសិក្សាថ្នាក់គរុកោសលហើយបានចេញបង្រៀននៅវិទ្យាល័យមួយនារីធានីភ្នំពេញក្នុងឆ្នាំ1954ឆ្នាំ1955លោកបានរៀបមង្គលការជាមួយលោកស្រីចុងម៉ាលីហើយមានបត្រាបត្រីរួមគ្នាចំនួន7រូបលោកផឹកសំផេនបានរួចផុតពីការស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមហើយបានវិលមកបម្រើវិស័យសិល្បៈ
ក្នុងនាមជាប្រធាននាយកដ្ឋានសិល្បៈនៃក្រសួងឃោសនាការក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជារហូតដល់លោកទទួលមរណភាពនៅឆ្នាំ1983ក្នុងជំន ਮੀ យុ51ឆ្នាំដោយជំងឺហឺតចំណែកឯភរិយារបស់លោកបានទទួលមរណភាពនៅឆ្នាំ2007តកាណាជាអម្ចាស់ជីវិតសំកល់ត្បូងតាជីព្រៀមជួយអញ្ជើញចូលមកអញ្ជើញចូលមកចូលមកអង្គុយនៅទីនេះយើងរងចាំប្រស្ដែងយូរណាស់ហើយបាយព្រះអង្គមប្រសមតិទេជាអម្ចាស់ព្រះអង្គហើយទូព្រះអង្គមយកខ្ញុំឬបីកោពីហើយខំស្វាគមន៍យូរខែថ្ងៃរកហើយបានមកជួបព្រះអង្គព្រះអង្គមកគង់ទីនេះយូរហើយបានសេចក្តីសុខសែនសាន្តជាទេត្រាទូលព្រៀមហេហើយចៅព្រៀមអើយពីដូចអ្នកស្រុកស្រីពីរះគេបំបោបងអញមនុស្សទីព្រៃអាយនេះ7ខែហើយនៅជាសុខសប្បាយឥតរោគគាជំងឺដំកាត់ឡើយព្រៀមហើយយើងចិញ្ចឹមជីវិតរស់នៅសប្តាហ៍នេះដោយការស្វះស្វែងរកផ្លែឈើបរិភោគព្រៀមហើយរីមុខសុខស្រាស្រួយខ្ទួយក្អែបខ្លារមាសរមាទុំតោគោព្រៃដំរីពោះតូចពោះធំច្រឡំនេះទៅនៅពោះដៃពោះវែកពោះខ្លះទុំតោពោះកន្ត្រងភ្លើងក៏មានច្រើនតែវាក៏ឥតមើលមកបៀតបៀនដល់យើងឡើយណាតាជីបាទទុសាគោបោព្រះអង្គបានប្រកបដោយសេចក្តីបរមសុខចេះថាហើយទូព្រះអង្គគង់ជាខ្ញុំព្រះអង្គមានសេចក្តីត្រេកអរណាស់ព្រះអង្គមកគង់នៅទីនេះបានប្រស្រាយអ្វីសោយទៅប្រាប់ទូអោព្រៀមហើយនេះយើងបានយល់តាជីត្រេកអរពេញចិត្តគិតយល់ជាព្រៀមព្រឹកកាន់ឈើជាប់រំពាត់ឫស្សីសម្បល់លឿងទុំដូចជាផ្លែធ្នូបើគិតទៅក៏យល់ជាការប្រពៃក្រៃពេកព្រៀមហើយព្រៀមដើរមកពីឆ្ងាយចូលអញ្ជើញតាជីជម្រះកាយមានរោងទឹកចូលតាជីងូតផឹកឲ្យស្អាតខ្សងខ្សាន្តព្រៀមហើយបើចៅឃ្លានបាយផ្លែឈើផងទាំងឡាយក៏មានច្រើនគឺទន្លាប់ក្រខប់សំទាសំពួយស្រេចតែចៅជ្រើសរើសផ្លែណាទុំទុំប្រឡាក់ទឹកខ្វង់បរិភោគអោសាទូសាទូប្រពៃណាស់ព្រះអង្គតែទូលប្រាំគុំយកខ្ញុំកាត់មកអំពីចម្លាយមកនេះតំណោតបថ្នាសំទាសាទាសីគឺបរិយាបត្រាបត្រីរបស់ព្រះអង្គតាមតែព្រះប្របរិយាទានទូលប្រាំគុំយកខ្ញុំផងក្រទូព្រឹមហេហើយព្រឹមហើយរីយើងទៅវិញទៅមកកាលដែលយើងបានកើតមកក្នុងជាតិនេះសប្តាហ៍នេះកូនកូនរបស់លោកចំនួន4នាក់មានជីវិតដល់សប្តាហ៍ហើយក្នុងនោះកូនស្រីពៅរបស់លោកឈ្មោះផឹកសការៈបុប្ផាជាសិល្បករនីផ្នែកភាពយន្តនិងបញ្ចូលសម្លេងតើមករੂអ្នកណាទៅការមកសុំដៃយើងមកខាងឬមកពុះទ្រូងរੂយកខ្លាំយើងត្រេកអរណាស់នឹងពុះទ្រូងរੂយកខ្លាំឲ្យជាទានដល់បុគ្គលនោះមិនអីទេតាជីបើយ៉ាងនោះហើយយើងគិតអវតាជីថាសូមតាជីរងចាំនាងមេត្រីសិនបើកាលណានាងមេត្រីត្រឡប់មកពីបេះផ្លែឈើហើយនាងនឹងមកធ្វើទឹកជម្រះលោកព្រលឹងឲ្យកូនទាំងពីរហើយនាងសម្លេចទៀនជាមួយអញទៅឲ្យតាជីតែម្ដងណាក្រាបទូលព្រះមហាបោពិតបើព្រះអង្គប្រោសអីទៀតហើយទូលព្រះអង្គជាខ្ញុំនឹងសុំយកទៅក្នុងពេលឥឡូវចង់មើលព្រលឹងទៅចាក់ល្អក្រាបទូលអូតាជីរងចាំញ៉ាំបានទេឬអើនេះនេះបើយមកទៅណាបាត់ហើយអើយមកបាត់ហើយចលីក្រស្នាអ៊ីចលីក្រស្នាអ៊ីមកពុតបង្គំប្រះអីស្អីលើរបីតបទាសោះសោះខានមិនដែលឲ្យស្មងតារំខានខាក្លាហានធ្វើទៀតគ្មានធុញត្រង់ឥឡូវឃើញពុតល្អតែមក
បួនបាត់ដុំដៃជាបន្តអើយបាត់រត់បាត់ដោយចៃដងបំផាំងស្មារតីធ្វើវាហីអញ្ចឹងអូតាព្រាមអើយពាក្យអ្នកថាមកអោយយើងនេះមិនមែនអង្គឺទេគឺនេះជាពាក្យមិនមែនយើងបួនមកបាត់ដុំដៃឲ្យកូនទេសូមតាជីជម្រះកាយឲ្យអង្គុយនៅទីសាលានេះចុះចាំអញដើរទៅរកហើយជាលីនឹងក្រស្នាឲ្យជួយមកតាពីព្រាមនិយាយមកខាងនេះទេបានមកបាទអូកូនកំឡុងនេះអពុកអើយបាទទៅណាហើយបើកាលណាបាទបានក៏លេខដឹងថាតាជីជាស្ដីតែដៀលដល់បៃតាលោកបាទនឹងមានចិត្តក្តៅក្តួលយ៉ាងណាអូលោកទីអង្គកត្រាស់កូនកំឡុងនេះអពុកអពុកមួយមិនឃើញបាត់ជើងស្នាមជើងកូនឡើងមកទេឃើញតែស្នាមជើងតែមួយដែលកូនមកបំផន់ឲ្យអពុកឃើញថាកូនបានឡើងពីស្រះមកវិញតែតាមការពិតនាងដើរថយក្រោយចុះទៅក្នុងស្រះទីតាំង